สุสีปริมาตังอจิติเมตรัยนี่คือเจียสลักแขกบัดดำบองปัจจุบันคือเจียสระมนตรีประวัติศาสตร์อดัตคือเจียภูมิครึ่งระบอบโลกมาจากกาธาทอนชมไงตีมาภัยใบมิเนียสรอบเปลได้แปรอัดเตอร์เรียจอมกัมปูลมาการในปรางปราสาทอังโกวัดสรอบทาระเวลีดอมินดำไลคือการตัวบานหมกเว้งในเรียจะสัตกรุบกรงเนียบรรดาอาณาแขกซิมเรียบบัดดำบองกัมปงทมหนึ่งสีสพนได้ขมายังไฮทาเซรีสาวพรสตังไตรงในประวัติศาสตร์กลางเมียในเรียจกาแผ่นใดประบาทแปรซีสวัตทั้งไอตีมาภัยใบคายมิเนียชนำปีปอนมาภัยใบชมบาสสุกุบุสุได้เจ็ดทัวไกด์บานจูนเพียวมกกำซานแขกบัดดำบองมนหนึ่งจูนบองปอนโจแต่เทศนาภูมิกรีโรบอลโลกมาจ้าชมบาสโซมรมลักธาทั้งไอนี่คือเจ็ดทั้งไอคบที่มวยดับรำปีในสถิสัญญาบารังเซียมมาภัยใบมิเนียมวยปอนปรำบุญรอยปรำปีมาภัยใบมิเนียปีปอนมาภัยใบหายก่อเจ็ดทั้งไอได้แต่ตัวบานแขกใบในภูมิเพียเพียบในบริจินาจักกัมพูชีคือแขกแปรดำบองได้ซีมหายทาแปรดำบองขมายังคือบัดดำบองแขกมหานโกคือแขกซีมเรียบนังซีสพอนได้ยังหายทาเซรีสาวพอนตรบานประกลหมอกอ้อยขมายเวงกรอมกากรุบกรงระบอบซีมตั้งปิชนามวยปอนปรำปีรอยกายสปรัมព្រៃមទាំងអស់ជាទីមេត្រីសូមអញ្ជើញចូលទៅទស្សនាខាងក្នុងភូមិគ្រឹះដែលមានដាក់តាំងនៅទូបុរាណវត្ថុបុរាណជាច្រើនដើម្បីជូនភ្ញៀវទេសចរទស្សនាហើយវីដេអូខ្លីមួយនេះខ្ញុំបាទស៊ូគូប៊ូស៊ូដែលជា Tour Guide គឺចង់បង្ហាញឲ្យកូនខ្មែរចំនួនក្រោយបានដឹងបានលឺនិងចងចាំថ្ងៃនេះព្រោះថ្ងៃនេះវាហាក់ដូចជាស្ងាត់ឈឹងទៅហើយគ្មាននរណាម្នាក់ចាប់អារម្មណ៍និងដឹងលឺយ៉ាងហោចណាស់ក៏ជាថ្ងៃសំខាន់នៃប្រវត្តិសាស្ត្រដែលយើងត្រូវចងចាំអតីតអគារសាលាខេត្តបាត់ដំបងមួយនេះដែលជាភូមិគ្រឹះរបស់លោកម្ចាស់ដែលមានអាយុកាលរហូតមកដល់សព្វថ្ងៃគឺ118ឆ្នាំគឺបានកសាងនៅក្នុងឆ្នាំ1905នៅក្នុងសម័យលោកម្ចាស់កថាធនឈុំដែលខេត្តបាត់ដំបងស្ថិតនៅក្រោមការគ្រប់គ្រងរបស់សៀមតាំងពីឆ្នាំ1795រហូតដល់ឆ្នាំ1907លោកម្ចាស់កថាធនឈុំគឺជាពុជពងរបស់ចៅហ្វាប៉ែនដែលបានគ្រប់គ្រងខេត្តបាត់ដំបងរហូត15ជំនាន់តតគ្នានៅក្នុងឆ្នាំ1905ស្ដេចត្រាញ់កថាធនឈុំបានជួលស្ថាបត្យករអ៊ីតាលីមកពីទីក្រុងបាងកកដើម្បីមកឲ្យសង់អគារមួយនេះសម្រាប់ធ្វើជាលំនៅឋានរបស់លោកម្ចាស់ផ្ទាល់ប្រិមិត្តទាំងអស់ជាទីមេត្រីមុននឹងបន្តការអធិប្បាយតទៅទៀតសូមប្រិមិត្តទស្សនាវត្ថុបុរាណដែលដាក់តាំងនៅក្នុងភូមិគ្រឹះនេះខ្ញុំបាទសុគុបុសុពិតជាចូលចិត្តភូមិគ្រឹះនេះជាពិសេសចូលចិត្តនៃរចនាបថហើយនឹងសំណង់បុរាណមួយនេះសូមបីតែឥដ្ឋការ៉ូក៏សល់ពីជំនាន់ដើមហើយនៅក្នុងភូមិគ្រឹះមួយនេះមានឥដ្ឋការ៉ូដល់ទៅជាង10បែបខាងក្រោមផ្សេងទៅខាងមុខផ្សឹងទៅនិយាយទៅផ្កានេះផ្កាឥតក្រូនេះបើសិនជាយើងរត់ទៅជូតគឺរត់តែភ្លឺតែម្ដងដូច្នេះហើយនៅពេលដែលយើងចូលមកទស្សនាខាងក្រៅគឺមានទូសម្រាប់ដាក់ស្បែកជើងឲ្យយើងដាក់ស្បែកជើងឲ្យបានរៀបរយសូមយើងដើរជើងទៅទេចូលមកទស្សនានៅក្នុងនេះហើយសូមជម្រាបប្រាប់ប្រិមិត្តថាសម្បុតចូលទស្សនាសម្រាប់ភ្ញៀវខ្មែរគឺ1000រៀលសម្រាប់ភ្ញៀវបរទេសគឺ3ដុល្លារអូខេប្រិមិត្តទាំងអស់ជាទីមេត្រីសូមបន្តការទស្សនាហើយបន្តិចទៀតខ្ញុំនឹងអញ្ជើញប្រិមិត្តឡើងទៅជាន់ទី1ទៅមើលក្បូរបែករចនានិងបន្ទប់គេងហើយក៏ជាបន្ទប់ធ្វើការរបស់លោកម្ចាស់តែឥឡូវនេះយើងបានកែប្រែបន្ទប់ទាំងនោះដាក់តាំងនៅវត្ថុបុរាណដាក់តាំងអំពីមូលផ្ទះខ្មែរដាក់តាំងអំពីនេះពីនោះសូមបងប្អូនបន្តការទស្សនាហើយខ្ញុំក៏បន្តការរាយរ៉ាប់
ให้ก็บรรทออการรายรับบรรทออติดติดให้เฉลี่ยโครงการนิคมบาลสุกุบุสุกสมคันเตียไพโตรอลกมโฮสโกงนักในการล้างดอยอาเจตนาเอาไว้ไว้ในคิมบาลอธิบายนี่คือโยงตามเอกสารจัดๆได้เมียนในขนมสุพื้นให้ก็เอกสารคลาคลาได้แปะปอนจิมวยนังอาเกสลาคันมวยนี่บัสนจิมีนตัวคอตรองนักกสมคันเตียไพโตคิมบาลรีเกรย์นังตัดตัวเนื้อเปียกคอมมันละอ่อนดำใบสถาปนานังกายดำเรือปีสำนักปกไม้บองโป้ได้จิปรีมันព្រៃមិត្តអស់ជាទីមេត្រីឥឡូវនេះសូមអញ្ជើញព្រៃមិត្តឡើងទៅជាន់ខាងលើដើម្បីបន្តការទេសនាហើយខ្ញុំក៏បន្តការអធិប្បាយបន្តទៀតរំលឹកអំពីប្រវត្តិភូមិគ្រឹះមួយនេះបានសាងសង់ឡើងនៅក្នុងឆ្នាំ1905ដោយអតីតខ្សែស្រឡាយចៅវាយខេត្តខ្មែរមួយរូបដែលបម្រើការឲ្យរាជការសៀមគឺលោកម្ចាស់កថាថនឈុំដែលជាពូជពង្សរបស់ចៅហ្វាប៉ែនដែលបានគ្រប់គ្រងខេត្តបាត់ដំបងរហូតដល់5ជំនាន់តតគ្នាໃນດາມສັດຕະວັດឆ្នាំ1905ໂລກກະທາທອນຊຸມບັນຖືດໍາເນີໂຕທີ່ກົງບາງກໍດໍາໃບຈູລສະຖາປະຍາກໍອິຕາລີຫນຶ່ງຮູບອ້າຍມາກູພລອງນັງສ້າງສອງສໍານັງພູມິຄືຂອງຂລຸນປະຈຸບັນນີ້ຄືຊິສະຫຼາຂາດນີ້ຕາຍມາດອງສໍານັງຫນຶ່ງນີ້ບານເລັກຮູກລຽງຫຼັງໃນຂອງឆ្នាំ1905ໂດຍກົມຄູສາຂອງໂລກກະທາທອນກໍບານຮູ້ໃນພູມິຄືຫນຶ່ງນີ້ໄດ້ມີແຕງກໍາໄປຂອງປອດຈຸມວິ່ງປີກ rau ຢ່າງຮັງມອມພອງໄດ້លុះដល់ឆ្នាំ1907នៅពេលដែលអាណាព្យាបាលបារាំងជាម្ចាស់អាណានិគមលើប្រទេសកម្ពុជានាសម័យនោះបានទាមទារយកខេត្តបាត់ដំបងស្រីសៅផននិងសៀមរាបមកដាក់ក្រោមអំណាចរដ្ឋបាលរបស់ប្រទេសកម្ពុជាវិញហើយអាញាធរបារាំងក៏បានចរចាទិញយកផ្ទះនេះហើយលោកកថាថនក៏យល់ព្រមលក់ផ្ទះនេះឲ្យទៅបារាំងមុនពេលដែលគាត់ភៀសខ្លួនទៅរស់នៅឯប្រទេសសៀមដូច្នេះហើយនៅពេលដែលគាត់ទៅដល់ប្រទេសថៃគឺនៅក្នុងខេត្តចន្ទបុរីគាត់ក៏បានសង់សំណង់ភូមិគ្រឹះមួយទៀតដែលមានរូបរាងដូចគ្នានិយាយទៅគឺជាភូមិគ្រឹះភ្លោះតែម្ដងដែលលោកម្ចាស់គាត់បានសាងសង់ឲ្យរស់នៅទីនោះហើយសំណង់នេះសពថ្ងៃគឺនៅឯខេត្តចន្ទបុរីប្រទេសថៃហើយគេបានដាក់ជាសម្បត្តិរដ្ឋធ្វើជាមន្ទីរពេទ្យរីឯភូមិគ្រឹះមួយនេះបន្ទាប់ពីបារាំងបានទិញយកបារាំងក៏បានយកទីនេះធ្វើជាកន្លែងធ្វើការនិងធ្វើជាកន្លែងស្នាក់នៅរបស់មន្ត្រីជាន់ខ្ពស់បារាំងចាប់តាំងពីពេលនោះមករហូតដល់ឆ្នាំ1911បរិវេណរបងរបស់ភូមិគ្រឹះត្រូវបានវាយទម្លាយចោលអស់រីឯផ្នែកខាងក្នុងអគារដែលជួសជុលនោះក៏ពុំមានការកែប្រែអ្វីធំដុំដែរចំណែកអាកាជួសជុលនាសម័យក្រោយៗមកក៏បានរក្សាតាមលំនាំដើមស្ទើរតែទាំងអស់គឺលើកលែងតែខ្លងទ្វារចូលពីខាងមុខដែលត្រូវផ្លាស់ប្ដូរខាងបំផុតនោះគឺនៅអំឡុងទសវត្ស1990បដូរពីរចនាបថដើមមកជាក្បាច់រចនាបថបន្ទាយស្រីប៉ុន្តែដល់សម័យបច្ចុប្បន្នក៏បានបដូរទៅរករចនាបថដើមវិញប្រិយមិត្តទាំងអស់ជាទីមេត្រីសូមបន្តការទេសនាហើយក៏សូមខន្តីអភ័យទោសចំពោះសម្លេងរបស់ខ្ញុំគឺស្អកស្អកខ្លាំងតែម្ដងដោយសារមួយរយៈនេះខ្ញុំបានជូនភ្ញៀវទัวร์ជូនភ្ញៀវច្រើនហើយខ្ញុំប្រើសម្លេងច្រើននិយាយច្រើនដូច្នេះឲ្យស្អកបន្តិចហើយមួយរយៈនេះក៏បានមកថតអំពីទេសភាពកជូនភ្ញៀវមកកំសាន្តនៅបាត់ដំបងច្រើនរហូតដល់ប្រិមិត្តខ្លះបានខមមិនមកសួរខ្ញុំឬខលមកសួរខ្ញុំឃើញថាពូសុគូប៊ូស៊ូឥឡូវដូចជាប្រម៉ូតខេតបាត់ដំបងខ្លាំងណាបងប្អូនណាតាមការពិតខ្ញុំមិនបានប្រម៉ូតខេតណាទេនិយាយទៅខេតណាក៏ខ្ញុំស្រឡាញ់ដូចគ្នាគ្រាន់តែខ្ញុំជូនភ្ញៀវដើរលេងគឺតាមរដូវកាលហើយរដូវកាលនេះចំខែមីនាគឺជាខែចែកក្រៅខ្លាំងមែនទែនបើមិនទីខ្ញុំជូនភ្ញៀវទៅមណ្ឌលគិរីទៅខាងរតនគិរីបែកអេសានវិញគឺវាដូចជាក្រៀមក្រោះប៉ុន្តែបាត់ដំបងវិញគឺទោះបីជាក្រៀមក្រោះក៏នៅបានសល់នៅសំណង់អាគារបុរាណសល់នៅប្រាសាទបុរាណនិងវត្តវាជាច្រើនជាពិសេសបាត់ដំបងគឺមានអ្វីឆ្ងាញ់ៗជាច្រើនបងប្អូនโอเคប្រិយមិត្តទាំងអស់ជាទីមេត្រីសូមអរគុណសម្រាប់ការទស្សនាអរគុណសម្រាប់ការតែងតែគ្រប់គ្រងchannel sukubusu ហើយក៏សូមថ្លែងអំណរគុណដល់ភ្ញៀវទេសចរទាំងអស់ដែលតែងតែគ្រប់គ្រងសេវាកម្មទัวร์របស់ខ្ញុំបាទហើយបើសិនជាបងប្អូនចង់ជួល guide ដូចជាមានបងប្អូនមកពីក្រៅប្រទេសដែលជាជាតិសាសផ្សេងបងប្អូនត្រូវការ guide ចិន guide អង់គ្លេស guide បារាំង guide ជប៉ុន guide កូរ៉េអីបងប្អូនអាចតាក់ទងខ្ញុំបាទ sukubusu ខ្ញុំបាទនឹងរៀបចំជាកញ្ចប់ទัวร์ពិសេសខ្ញុំបាទនឹងរៀបចំ guide តាមតម្រូវការរបស់បងប្អូនអូខេតាមរយៈវីដេអូនេះបើសិនជាមានទោះខុសត្រង់ណាក៏សូមខន្តីអភ័យទោសជួបគ្នានៅវីដេអូក្រោយសូមជូនពរដល់ប្រិយមិត្តទាំងអស់ហើយប្រិយមិត្តដែលកំពុងទស្សនាសូមឲ្យមានសុខភាពល្អរោគទទួលទានមានបានធ្វើដំណើរទៅណាមណាជួបតែសុខសុវត្ថិភាព